អ្នកនេសាទពីរនាក់ដែលបានបាត់ខ្លួនក្នុងទឹកសមុទ្រដោយសារតែទូកនេសាទបានលិចនោះត្រូវបានគេរកឃើញនិងបានជួយសង្គ្រោះបន្ទាប់ពីបានស្ថិតក្នុងទឹកសមុទ្ររយៈពេល14ម៉ោងស្នងការនគរបាលខេត្តព្រះសីហនុលោកឧត្តមសេនីយ៍ទោជួនរិនបានថ្លែងថាអ្នកនេសាទទាំងពីរដែលអោបពីដងទឹកជាប់បានបណ្ដែតខ្លួនលើផ្ទៃសមុទ្ររយៈពេល14ម៉ោងដោយអត់បាយនិងអត់ទឹកសាបទទួលទានអ្វីទាំងអស់អ្នកនេសាទទាំងពីរដែលគេបានរកឃើញនិងជួយសង្គ្រោះនៅថ្ងៃទី31មកនេះរួមមានឈ្មោះនៅកំជែងអាយុ43ឆ្នាំនិងឈ្មោះអេងអឿងអាយុ44ឆ្នាំអ្នកនេសាទទាំងពីរបានថ្លែងថាមូលហេតុដែលនាំឲ្យទុកលិចគឺដោយសារតែខ្យល់ធ្លាក់ខ្លាំងទឹករលកធំៗនិងម៉ូទ័របូមទឹកខូចទើបបណ្ដាលឲ្យទុកលិចចូលសមុទ្រ